ជំរាបសួរលោកគ្រូអ្នកគ្រូមុនទស្សនាវីដេអូនេះនាងខ្ញុំនិងក្រុមការងារសូមធ្វើការអធ្យាស្រ័យទុកជាមុនចំពោះរាល់កំហុសឆ្គងទាំងឡាយណា ដែលអាចកើតមានឡើងចំពោះបញ្ហាគរុកោសល្យនិងបញ្ហាផ្សេងៗសូមអរគុណ បាទអឺកូនកូនទាំងអស់គ្នាយើងបានរំលឹកមេរៀនរួចហើយមិនអញ្ចឹងទេកូនបាទឥឡូវនេះយើងបន្តមេរៀនជាមួយនឹងលោកគ្រូបន្តទៀតគឺមេរៀនតែងសេចក្តីដដែលបាទហើយមេរៀនតែងសេចក្តីហ្នឹងគឺយើងពណ៌នាអំពីមនុស្សណាកូនណាបាទយើងតពីថ្ងៃមុនអរគុណមេរៀនរបស់យើងយើងនឹងបន្តគឺការពណ៌នាអំពីមនុស្សអញ្ចឹងណាកូនឥឡូវដូចថ្ងៃមុនបាទថ្ងៃមុនគឺកូនបានសិក្សាឬក៏យើងបានរៀនព្រមគ្នាបាទយើងបាននាំគ្នាធ្វើអំពីគម្រោងតែងសេចក្តីមួយរួចហើយគឺការពណ៌នាអំពីម្ដាយអញ្ចឹងឯងកូនបាទយើងនិយាយអំពីការពណ៌នាអំពីម្ដាយអញ្ចឹងយើងបានធ្វើគម្រោងតែងសេចក្តីរួមគ្នាហើយឥឡូវនេះគូចង់រំលឹកកូនកូនតិចមើលថាតើនៅក្នុងគម្រោងតែងសេចក្តីអំពីម្ដាយហ្នឹងមានប៉ុន្មានផ្នែកសំខាន់សំខាន់ដែរកូនមើលឥឡូវកូនណាអាចឆ្លើយអូមាន3ផ្នែកអរគុណបាទមាន3ផ្នែកសំខាន់សំខាន់អរគុណណាកូនអញ្ចឹងកូនថាប៉ុន្មានផ្នែកដែរហ្នឹងអូកូនថា3ផ្នែកដែរបាទអញ្ចឹងអរគុណណាស់បាទនៅអ្វីដែលកូនបានចងចាំបានល្អអញ្ចឹងតើឥឡូវ3ផ្នែកសំខាន់សំខាន់មានផ្នែកអីខ្លះកូនផ្នែកទី1ជាអ្វីអូសេចក្តីផ្ដើមបាទល្អណាស់កូនបាទផ្នែកទី1គឺសេចក្តីផ្ដើមចុះកូនខាងណាទៀតមកផ្នែកទី2បាទផ្នែកទី2គឺតួសេចក្តីល្អណាស់បាទល្អណាស់ចុះផ្នែកចុងក្រោយគេកូនបាទផ្នែកចុងក្រោយគឺសេចក្តីបញ្ចប់បាទណាអរគុណបាទអញ្ចឹងលោកគ្រូនឹងបន្តគូឲ្យកូនមើលតោះកូនឥឡូវយើងបន្តអញ្ចឹងឥឡូវយើងកូនមិញថាតែងសេចក្តីគឺមាន3ផ្នែកសំខាន់សំខាន់គឺផ្នែកទី1គឺតួសេចក្តីផ្ដើមបាទសេចក្តីផ្ដើមបាទផ្នែកទី1គឺសេចក្តីផ្ដើមឥឡូវលោកគ្រូចង់សួរកូនឡើងវិញថាតើនៅក្នុងសេចក្តីផ្ដើមហ្នឹងគឺយើងសរសេរប៉ុន្មានចំណុចលម្អិតយើងត្រូវបាន2ម៉ានបាទ2ទៅ3ចំណុចលម្អិតចុះកូនកណ្ដុងថាដូចគ្នាទេកូនបាទដូចគ្នាមើលឥឡូវកូនឯកភាពបើសិនជាកូនឯកភាពតាមមិត្តភក្តិយើងយើងធ្វើម៉េចហ៎បាទអរគុណគឺយើងសរសេរពី2បាទ2បាទមាន2ទៅ3ពី2ទៅ3ចំណុចលម្អិតអញ្ចឹងអា2ទៅ3ចំណុចលម្អិតហ្នឹងគឺយើងត្រូវសរសេរចេញជាប្រមាណល្បះបាទគឺយើងសរសេរចេញជា2ទៅ3ល្បះដែរណាបាទបាទអញ្ចឹងសរសេរចេញជា2បាទ2ទៅ3ល្បះបាទនេះពេលយើងសរសេរបាទសរសេរតែងសេចក្តីគឺយើងសរសេរពី2ទៅ3ល្បះបាទហ្នឹងគឺយើងចប់អីគេកូននៅផ្នែកអីផ្នែកសេចក្តីផ្ដើមគឺយើងចប់ហើយតោះ ឥឡូវយើងចប់មួយយើងគូខណ្ឌមួយគម្រោងតែងយើងបានចប់សេចក្តីផ្ដើមមួយហើយបាទអញ្ចឹងបន្ទាប់ពីយើងចប់សេចក្តីផ្ដើមតែយើងបន្តអីគេកូនផ្នែកទី2គឺតួសាច់តួសេចក្តីបាទតួសេចក្តីណាកូនឥឡូវកូនមើលមើលថាតើតួសេចក្តីអ្វីដែលកូនបានសិក្សាពីថ្ងៃមុនតើតួសេចក្តីយើងត្រូវសរសេរប្រមាណចំណុចលម្អិតបាទអូកូនឆ្លើយថាពី2ពី3ទៅ5ចំណុចឬក៏អីគេកូនឬអីឬលើសពីហ្នឹងមែនទេកូនបាទអញ្ចឹងពី3បាទ3ទៅ5ចំណុចលម្អិតឬលើសបាទគ្រូសរសេរបន្តណាកូនបាទឬលើសបាទឬលើសប៉ុន្តែនៅពេលដែលយើងសរសេរបាទនៅពេលដែលយើងសរសេរទៅជាតែងសេចក្តីយើងត្រូវសរសេរប្រមាណល្បាកូនមានបាទបើមាន3ទៅ5ចំណុចលម្អិតយើងត្រូវសរសេរពី3ទៅ5ល្បាដែរតោះណាកូនបាទអរគុណបាទនេះអក្សរគូរៀងនេះបន្តិចណាបាទតោះកូនមើលស្គាល់ហើយយើងសរសេរពី3ទៅ5ល្បះឬលើសបាទឬលើសអញ្ចឹងឬលើសហ្នឹងមានន័យថាឬអាចឡើងដល់6ល្បះអីចឹងទៅទៅតាមបាទទៅតាមប្រភេទអត្ថបទហ្នឹងយើងចង់ពណ៌នាឲ្យលម្អិតច្រើនបន្តិចទៅណាបាទអញ្ចឹងឥឡូវកូនចប់ចំណុចអីគេកូនចប់ចំណុចទីម៉ានហើយបាទចំណុចទី2គឺផ្នែកទី2គឺតួសាច់សេចក្តីយើងបានបញ្ចប់ហើយតោះឥឡូវយើងគូអានឹងមួយកាត់មួយផ្នែកវាសិនទៅឲ្យវែងតិចទៅព្រោះតួសេចក្តីយើងទៅសេរឿងវែងដែរអញ្ចឹងយើងអាចគូឲ្យឆ្ងាយតិចណាកូនបាទកម្រងតែងរបស់យើងយើងធ្វើឲ្យវែងតិចទៅឥឡូវយើងចប់មួយណាបាទចប់មកពីរផ្នែកសំខាន់ហើយគឺផ្នែកតួសេចក្តីហើយយើងចប់ទៀតដែរអញ្ចឹងបន្តទៅទៀតផ្នែកចុងក្រោយគេដែលកូនថាមាន3ផ្នែកនោះផ្នែកចុងក្រោយគេគឺអីកូនបាទសេចក្តីបញ្ចប់អញ្ចឹងគូសរសេរណាសេចក្តីបញ្ចប់បាទសេចក្តីបញ្ចប់តោះឥឡូវកូនទាំងអស់គ្នាអ្វីដែលកូនបានចងចាំកាលពីថ្ងៃមុនថាតើសេចក្តីបញ្ចប់ហ្នឹងយើងត្រូវលើកយកប្រមាណចំណុចលម្អិតប្រមាណកូន1ទៅ2ចំណុចលម្អិតតោះណាកូនបាទឥឡូវកូនឯកភាពជាមួយមិត្តភក្តិយើងទេបាទឯកភាពកូនធ្វើបាទបើសញ្ញាបែបនេះអញ្ចឹងយើងសរសេរពី1បាទ1ទៅ2បាទ1ទៅ2ចំណុចលម្អិតបាទចំណុចលម្អិតបាទ1ទៅ2ចំណុចលម្អិតអញ្ចឹងបើយើងសរសេរ1ទៅ2ចំណុចលម្អិតតើពេលដែលយើងសរសេរជាតែងសេចក្តីសរសេរជាល្បះយើងត្រូវចេញជាប្រមាណល្បះទៅកូនប្រមាណដែរអូកូនឆ្លើយថា1ទៅ2ល្បះណាបាទ1ទៅ2ល្បះបាទ1ទៅ2ល្បះអញ្ចឹងយើងបានគិតរួចរាល់មានន័យថាយើងបានចាំច្បាស់ហើយអំពីគម្រោងតែងសេចក្តីអំពីមនុស្សដែលមាន3ផ្នែកសំខាន់បាទ 3ផ្នែកសំខាន់គឺផ្នែកសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់បាទឥឡូវនេះយើងនឹងបន្តវឹកហាត់ជាមួយគ្នាដើម្បីសរសេរការពណ៌នាតែងសេចក្តីជាមួយគ្នាណាកូនបាទយើងសរសេរគម្រោងពណ៌នាជាមួយគ្នាមួយទៀតបាទអញ្ចឹងមុននឹងសរសេរអត្ថបទយើងត្រូវរៀបចំគម្រោងតែងសេចក្តីសិនដែលយើងរៀបចំគម្រោងជាមួយគ្នាបន្តិចទៀតយើងនឹងរៀបចំគម្រោងហើយយើងតើយើងរៀបចំគម្រោងតែងសេចក្តីដើម្បីអីគឺដើម្បីយើងត្រូវត្រៀមសរសេរជាតែងសេចក្តីពេញលេញមួយណាកូនតែជាតែងសេចក្តីសម្រេចចុងក្រោយអញ្ចឹងយើងត្រូវរៀបចំគម្រោងតែងសេចក្តីសិនបាទនេះយើងមានហើយយើងតិចទៀតយើងនឹងរៀបចំគម្រោងនេះថាតើនៅក្នុងសេចក្តីផ្ដើមយើងត្រូវនិយាយពីអីតួសេចក្តីធ្វើយ៉ាងម៉េចហើយនឹងសេចក្តីបញ្ចប់យើងធ្វើយ៉ាងម៉េចតោះណាកូនបាទឥឡូវលោកគ្រូចង់ឲ្យកូនទាំងអស់គ្នាសរសេរតែងសេចក្តីជាមួយនឹងលោកគ្រូមួយសរសេរគម្រោងជាមួយនឹងលោកគ្រូដែលយើងត្រូវលើកយកប្រធានបទមួយទាំងអស់គ្នាដែលយើងយកមកនិយាយយកមកសរសេរតោះណាកូនកូនព្រមទេបាទអញ្ចឹងយើងត្រូវរៀបចំគម្រោងតែងសេចក្តីជាមួយគ្នាតោះអញ្ចឹងពេលដែលសរសេរតែងសេចក្តីលោកគ្រូសូមជម្រាបកូនថាអញ្ចឹងគឺយើងត្រូវរើសប្រធានបទណាដែលបងអូនត្រូវស្គាល់សិនដើម្បីសរសេរតែងសេចក្តីបានល្អបងអូនត្រូវរើសប្រធានបទណាដែលកូនស្គាល់ច្បាស់យកមកសរសេរតោះណាកូនអញ្ចឹងឥឡូវឧបមាថាតោះយើងនាំគ្នារើសប្រធានបទមួយទៀតណាតាក់ទងជាមួយនឹងការពណ៌នាពីមនុស្សអញ្ចឹងការពណ៌នាពីមនុស្សតោះឥឡូវយើងគិតមើលនៅក្នុងសាលារៀនរបស់យើងតើប្អូនស្គាល់នរណាគេច្បាស់ជាងគេហ៎កូនមកស្គាល់នរណាគេច្បាស់ជាងគេក្នុងសាលារៀនរបស់យើងតែយើងលើកយកគាត់មកពណ៌នាតែម្ដងណាបាទមកពណ៌នាហ្មងណាគឺនរណាគេកូននាយកសាលាបាទកូនថានាយកសាលាចុះកូនកនេះគាត់ថានរណាដែរអូនាយកសាលាដែរកូននោះនាយកគ្រូបាទនាយកផងគ្រូផងតោះឥឡូវកូនខ្ញុំឃើញថាកូនទាំងអស់គ្នាបានលើកឡើងហើយថាមនុស្សដែលកូនស្គាល់ច្បាស់ជាងគេនៅសាលារៀនយើងគឺលោកនាយកហើយនឹងគ្រូក៏ប៉ុន្តែតោះភាគច្រើនកូនឆ្លើយថានាយកសាលាមិនអញ្ចឹងឯងកូនឥឡូវយើងនឹងពណ៌នាអំពីលោកនាយកសាលារៀនយើងម្ដងណាកូនបាទនាយកសាលាយើងតោះឥឡូវតោះនាយកសាលាយើងយើងស្គាល់ហើយយើងស្គាល់ច្បាស់ទាំងអស់គ្នាមកឥឡូវបងអូនកូនទាំងអស់គ្នាកូនបើកូនណាមិនស្គាល់នាយកសាលារៀនយើងទេឥឡូវកូនលើកដៃមកមានទេអូអត់ទេភាគច្រើនកូនស្គាល់លោកនាយកណាបាទតោះឥឡូវយើងនឹងធ្វើគម្រោងតែងសេចក្តីមួយអំពីលោកនាយកសាលាយើងបាទគឺនាយកសាលាយើងតើឥឡូវកូនសូមកូនបើកសៀវភៅសិក្សាគោលរបស់កូនមកបាទបើកសៀវភៅសិក្សាគោលរបស់កូននៅទំព័រទី45ណាកូនកូនបើកនៅទំព័រ45ទាំងអស់គ្នាហើយយើងធ្វើគម្រោងតែងសេចក្តីអំពីនាយកសាលាយើងនេះបាទដោយយើងយកគំរូនេះបាទគំរូនៅទំព័រទី45បាទណាមកបំពេញតោះឥឡូវកូនបើកបាននៅកូនបើកបានទាំងអស់គ្នាណាកូនលើកដែរបាទមកបើឯកភាពណាកូនធ្វើមកយល់ព្រមបើសិនជាកូនបានបើកហើយអូខេតោះបាទអរគុណច្រើនតោះឥឡូវកូនទាំងអស់គ្នាតោះឥឡូវយើងមើលផ្នែកទី1ផ្នែកទី1គឺអីគេកូនសេចក្តីអីសេចក្តីផ្ដើមតោះនៅក្នុងសេចក្តីផ្ដើមយើងនិយាយអំពីនាយកសាលាយើងមិនអញ្ចឹងឯកូនបាទនាយកសាលារបស់យើងតោះអញ្ចឹងក្នុងការពណ៌នាអំពីមនុស្សដំបូងគេផ្នែកសេចក្តីផ្ដើមយើងត្រូវប្រាប់អំពីអីគេកូននេះនៅក្នុងសៀវភៅទំព័រ45កូនបើកមើលមកប្រាប់អីគេអំពីឈ្មោះអីទៀតភេទអីទៀតកូនអាយុ និងទីលំនៅសពថ្ងៃតោះណាកូនបាទអញ្ចឹងកន្លែងនេះបាទកន្លែងនេះគឺជាអ្វីដែលកូនត្រូវបំពេញថាតើលោកនាយកឈ្មោះអីឥឡូវគ្រូសួរកូនម្ដងមកថាតើលោកនាយកយើងឈ្មោះអីកូនចាំទេបាទនាយកសាលាឈ្មោះអីគេកូនអាកាន់លញបាទបាទអញ្ចឹងយើងសរសេរទី1នេះគឺស្អីនាយកសាលាបាទកាន់លញមែនទេកូនកាន់លញឬក៏កាន់លូញកូនអូគូគូឮតាកូននិយាយថាលញផងលូញផងឥឡូវតាមពិតលូញទេគូនាយកសាលារបស់យើងឈ្មោះលូញទេណាកូនបាទតាឥឡូវយើងបានឈ្មោះមួយហើយបន្ទាប់ពីឈ្មោះតើលោកនាយកយើងភេទប្រុសឬភេទស្រីអ่ะមកកូនយើងដឹងហើយដឹងថាគាត់ប្រុសហើយមែនទេបាទអញ្ចឹងលោកនាយកតើកាលណាយើងដាក់លោកនាយកតិចទៀតយើងសរសេរលោកនាយកហើយណានាយកសាលាឈ្មោះកាន់លូញបាទអញ្ចឹងគាត់មានអាយុប្រហែលដែរគ្រូកូនតើកូនតើគាត់មានអាយុប្រហែលប្រហែលណាបាទគឺមានអាយុប្រហែល45ឆ្នាំបាទនេះយើងសរសេរណាផ្នែកទី1ណាកូនបាទមានអាយុ40ប្រហែលកូនប្រហែល40ប្រហែលប្រហែល45ឆ្នាំបាទបាទណាគាត់អញ្ចឹងតោះឥឡូវបន្តមកទៀតតើយើងបានប្រហែលចំណុចហើយកូននេះបានប្រហែលចំណុចហើយមួយប៉ុន្តែយើងត្រូវទៅសេប្រហែលចំណុចថាប្រហែលចំណុចត្រូវបាន2ចំណុច2ទៅ3ចំណុចសំខាន់នៅក្នុងសេចក្តីផ្ដើមមែនទេកូនតោះឥឡូវយើងបានមួយឥឡូវយើងបន្តមួយទៀតអញ្ចឹងលោកនាយករបស់យើងគឺមានឈ្មោះកាន់លូយើងស្គាល់ឈ្មោះហើយអាយុប្រហែល45ឆ្នាំប្រហែល45ឆ្នាំអតោះបន្តមកទៀតមើលឥឡូវសំណួរនៅក្នុងគម្រោងទំព័រទី45របស់យើងគាត់មានអីគេកូនទីអីកន្លែងរស់នៅរបស់គាត់មិនអញ្ចឹងហ៎បាទទីលំនៅសពថ្ងៃរបស់គាត់នៅណាកូនតើគាត់រស់នៅណារស់នៅភូមិ8ឆោមបាទគាត់រស់នៅបាទភូមិ8ឆោមអអីទៀតកូននៅឃុំអីគេកូនមកនាយកសាលារបស់យើងនៅឃុំអីគេកូនស្គាល់ទេឃុំពងរបាទឃុំពងរបាទឃុំពងរតោះឥឡូវកូនបន្តទៀតមើលនៅឃុំពងរហើយនៅណាទីកន្លែងសពថ្ងៃរបស់គាត់ណាកន្លែងរស់នៅស្រុករលាប្អៀបាទអៀហើយទៀតកូនខេត្តអីគេខេត្តកំពង់ឆ្នាំងអញ្ចឹងគ្រូសរសេរកំពង់ឆ្នាំងអញ្ចឹងបានទេកូនបាទកំពង់ឆ្នាំងចាំដល់ពេលយើងសរសេរពេញសរសេរជាតែងសេចក្តីពេញលេញយើងសរសេរឲ្យមានខេត្តអីចឹងទៅណាកូនណាបាទតាឥឡូវគ្រូសរសេររៀងកាត់បាទដោយសារតែកន្លែងគ្រូបាទវាមានតិចតោះឥឡូវយើងចប់មួយចប់នៅផ្នែកណាគេផ្នែកសេចក្តីផ្ដើមគឺយើងបានចប់ហើយតោះឥឡូវកូនបន្តទៅតាណាទៀតទស្ស សេចក្តីម្ដងតោះតួសេចក្តីឥឡូវកូនបើកសៀវភៅទំព័រទី45ដដែលកូនមើលមើលទំព័រទី45របស់យើងថាម៉េចផ្នែកតួសេចក្តីទី2រូបរាងមើលម្ដងណារូបរាងណាកូនអានមើលត្រេទី1គេថារូបរាងអញ្ចឹងកូនគូគូសួរកូនទាំងអស់គ្នាមើលថាតើលោកនាយករបស់យើងមានរូបរាងដូចម្ដេចកាលណានិយាយពីរូបរាងកូនឆ្លើយមកប្រាប់មានយ៉ាងម៉េចកម្ពស់ម៉េចសម្បុរម៉េចមែនទេកូនបាទមុខមាត់ម៉េចដៃជើងម៉េចកូនប្រាប់មកបាទតោះឥឡូវកូនឆ្លើយថាម៉េចមានអីគេមានអីមៀតធំល្មមបាទបាទអញ្ចឹងកូនថាមៀតធំល្មមបាទមៀតធំល្មមអីទៀតកូនមកកូនថាម៉េចរៀងរៀងក្រអាញបាទរៀងក្រអាញបាទរៀងក្រអាញតើឥឡូវកូនឆ្លើយមកក្នុងរូបរាងរបស់គាត់ហ្នឹងមានអីទៀតដែលកូនមើលឃើញកម្ពស់1ម៉ែត្រប៉ុន្មានកូន1ម៉ែត្រ70កូនដឹងទៀតណាកម្ពស់បាទកម្ពស់1ម៉ែត្រ70បាទកូនថាកម្ពស់1ម៉ែត្រ70មកឥឡូវកូនរូបរាងអត់តន់អស់ទេយើងមិនមែនមានតែនិយាយថាកម្ពស់ហើយរាងតែប៉ុណ្ណឹងហើយមៀតប៉ុណ្ណឹងចប់ទេយើងមើលមានសម្បុរអីទៀតហ៎កូនសម្បុរយ៉ាងម៉េចរូបរាងគាត់គឺមើលទាំងអស់ហ្មងណាអានិយាយចំមកពីសក់រហូតដល់ចុងជើងហ្នឹងថារូបរាងហើយមុខមាត់អីមិនម៉េចតោះណាបាទសក់មិនម៉េចបាទសម្បុរសបាទសម្បុរសសម្បុរសបាទលោកនាយកសសជាងនគគូខ្មៅឯងតោះមកឥឡូវកូនក្រៅពីហ្នឹងរូបរាងអត់តអស់ទេបើយើងកាលណាយើងពណ៌នាពេលរូបរាងមិនមែនយើងនិយាយតែប៉ុណ្្នឹងចប់ទេមែនទេមកក្រៅពីសម្បុរសមានអីទៀតសក់មកមើលមកសក់គាត់វិញមកសក់ស្លូតអូកូនឆ្លើយណាសក់ស្លូតសក់ស្លូតស្លក់មិនទៅសក់អត់រួញណាកូនស្អីសក់បាទសក់ស្លូតអាហ្នឹងគេហៅសក់សក់ត្រង់ហ៎អាសក់គាត់រៀងត្រង់អត់មានរួញគេហៅសក់ស្លូតហើយហ្នឹងហ៎បាទហ្នឹងកូនបកែរនឹកទៅពាក្យនិយាយណាបាទមានអីទៀតកូនមើលមកច្រមុះក្រៅពីនេះច្រមុះច្រមុះស្រួចច្រមុះស្រួចទៀតណាគ្រូហ្នឹងសង្ហាមែនណាលោកនាយកហ្នឹងបាទច្រមុះស្រួចមានអីទៀតកូនក្រៅពីហ្នឹងអស់នៅកូនអាចថាប៉ុណ្ណឹងឬមួយក៏កូនអាចថាពណ៌នាពីរូបរាងរបស់គាត់យើងមានតែប៉ុណ្ណឹងអូខេឯកភាពឯកភាពកូនអូខេឯកភាពប៉ុណ្ណឹងតោះឥឡូវយើងបានមួយចំណុចហើយនៅក្នុងអីគេកូនបាទនៅក្នុងតួសេចក្តីតោះឥឡូវកូនមើលចំណុចទី2មើលបាទចំណុចទី2មើលតោះឥឡូវកូនអានមួយទៀតមើលចំណុចទី2និយាយអំពីអីគេកូនអាអីអាកប្បកិរិយាបាទអាកប្បកិរិយាអាកប្បកិរិយារបស់គាត់យ៉ាងម៉េចពាក្យថាអាកប្បកិរិយាហ្នឹងគឺយើងចង់និយាយណាពីការស្លៀកពាក់របស់គាត់អីចឹងពីការនិយាយស្ដីរបស់គាត់ហ្នឹងគេហៅអាកប្បកិរិយាហើយកូនឃើញនៅក្នុងសៀវភៅរបស់យើងហ៎តើឥឡូវគឺចង់សួរកូនមួយម៉ាត់មកថាតើគាត់ចូលចិត្តស្លៀកពាក់ដូចម្ដេចមកលោកនាយកហ្នឹងអូកូនថាគាត់ចូលចិត្តស្លៀកពាក់អាវសខោខោខ្មៅបាទអញ្ចឹងចូលចិត្តបាទបាទអាវសខោខ្មៅមកឥឡូវកូនក្រៅពីហ្នឹងតោះឥឡូវយើងបន្តទៅទៀតថាតើណា គាត់និយាយដូចម្ដេចដែរការនិយាយស្ដីរបស់គាត់ណាយើងមើលមកស្ដាប់មកថាការនិយាយស្ដីរបស់គាត់ដូចម្ដេចកូនសង្កេតឃើញពេលគាត់និយាយស្ដីគាត់និយាយស្ដីយ៉ាងម៉េចថាម៉េចកូននិយាយស្ដីមើងម៉ាត់អូល្អណាស់បាទបាទអញ្ចឹងចំណុចទី3បាទនិយាយស្ដីមើងម៉ាត់តកូនងគ្នាយើងបានប្រហែលចំណុចហ្នឹងនេះបាន3ហ៎តើឥឡូវបាន3មកឥឡូវមើលហាក់ដូចជាកូនរៀងនេះឥឡូវកូនទាក់ដៃមួយសិនណាបាទទាក់ដៃ2ទាក់ដៃ3បាទអរគុណតើឥឡូវកូនងើបឈរបន្តិចសិនណាងើបឈរបន្តិចបាទកូនលើកដៃឡើងលើទាំងអស់គ្នាអូខេអរគុណកូនដាក់ដៃចុះហើយអង្គុយចុះបាទតោះឥឡូវយើងបន្តទៀតតើយើងបាន3ចំណុចហ៎ឥឡូវយើងមើលចំណុចទី4មួយទៀតមកតើគាត់បាទតើគាត់ជាមនុស្សដូចម្ដេចអាកូនលោកនាយកយើងនេះតើគាត់ជាមនុស្សដូចម្ដេចណាតើគាត់ជាមនុស្សដូចម្ដេចមកកូនអូគាត់ជាមនុស្សឧស្សាហ៍ព្យាយាមបាទអញ្ចឹងគាត់ជាមនុស្សអីគេកូនមនុស្សឧស្សាហ៍ព្យាយាមធ្វើការមែនទេកូនហើយមិនទៀតបាទព្យាយាមឧស្សាហ៍ធ្វើការមើលក្រៅពីនឹងមិនទៀតទេកូនក្រៅពីឧស្សាហ៍ព្យាយាមធ្វើការហើយគាត់ពេលជួបកូនម្ដងគាត់ធ្វើម៉េចអូរុះរាយរាក់រាក់ទាក់មែនទេមែនទេឯកភាពកូនបាទរុះរាយរាក់ទាក់បាទរុះរាយឥឡូវយើងបាន4ចំណុចលម្អិតហើយនៅក្នុងផ្នែកតួសេចក្តីណាកូនណាតោះឥឡូវយើងរកមួយចំណុចទៀតឲ្យគ្រប់5តែម្ដងទៅតោះអញ្ចឹងគ្រូចង់សួរកូនថាតើលោកនាយកសាលាហ្នឹងគាត់តែងតែដាស់តឿនសិស្សហ្នឹងដូចម្ដេចទៅកូនដាស់តឿនយ៉ាងម៉េចកូនអូឲ្យខិតខំរៀនសូត្របាទអញ្ចឹងបាទដាស់តឿនបាទអរគុណណាកូនបាទឥឡូវយើងចប់ហើយចប់ចំណុចទី5នៅក្នុងផ្នែកតួសេចក្តីហើយមិនអញ្ចឹងកូនអស់គ្នាបាទបាទឥឡូវយើងបន្តផ្នែកអីគេចុងក្រោយគេបំផុតនៅក្នុងតួសេចក្តីផ្នែកគេផ្នែកសេចក្តីបញ្ចប់បាទគឺផ្នែកសេចក្តីបញ្ចប់តោះឥឡូវយើងផ្នែកសេចក្តីបញ្ចប់តើកូនទៅសេប្រហែលចំណុចសំខាន់ណាតើឥឡូវកូនមើលមកសេចក្តីបញ្ចប់គេឲ្យនិយាយពីអីគេបាទបាទសេចក្តីបញ្ចប់គឺនិយាយអំពីចំណាប់អារម្មណ៍របស់កូនមែនទេកូនបាទវាតម្លៃមកយើងគាត់យើងវាតម្លៃលោកនាយកសាលារបស់យើងថាគាត់ជាមនុស្សម៉េចបាទហើយយើងមានចំណាប់អារម្មណ៍យ៉ាងម៉េចចំពោះគាត់មិនអញ្ចឹងទេកូនបាទនេះកូនមើលក្នុងសៀវភៅបាទសៀវភៅភាសាខ្មែររបស់យើងភាសាគោរបស់យើងទំព័រ C45 នេះបាទនៅផ្នែកសេចក្តីបញ្ចប់ណាកូនតើឥឡូវកូនឆ្លើយសំណួរលោកគ្រូសួរសិនណាថាតើគាត់ជាមនុស្សល្អឬទេណែលោកនាយកហ្នឹងតើគាត់ជាមនុស្សល្អឬទេអរគុណឆ្លើយតែម៉េចគាត់ជាមនុស្សល្អបាទអញ្ចឹងជាមនុស្សល្អបាទអញ្ចឹងនរណាក៏ស្គាល់នរណាក៏ដឹងដែរមែនទេកូន នាយកសាលារបស់យើងគឺជាមនុស្សល្អបាទមនុស្សល្អអញ្ចឹងបើគាត់ជាមនុស្សល្អណាកូនគាត់ជាមនុស្សល្អថាតើកូនណាកូនទាំងអស់គ្នាមានអារម្មណ៍ដូចម្ដេចដែរចំពោះគាត់មកកូនណាអាចឆ្លើយបានតើកូនមានអារម្មណ៍ដូចម្ដេចចំពោះគាត់អូហូកូនឆ្លើយថាម៉េចគោរពស្រឡាញ់ចំពោះគាត់ណាអរគុណច្រើនអរគុណបាទចុះកូនដទៃទៀតកូនឆ្លើយថាម៉េចអូកូនគោរពស្រឡាញ់ចំពោះគាត់បាទចំពោះគាត់ព្រោះអីទៅកូនហេតុអីបានកូនគោរពស្រឡាញ់ចំពោះគាត់ព្រោះអីមកបន្តទៀតព្រោះអីអូហូព្រោះគាត់តែងផ្ដល់ដំបូន្មានដល់សិស្សសានុសិស្សមែនទេកូនបាទអញ្ចឹងចំពោះអារម្មណ៍របស់ប្អូនទាំងអស់គ្នារបស់កូនទាំងអស់គ្នាបាទគោរពបាទស្រឡាញ់បាទគោរពស្រឡាញ់អីគេកូនចំពោះអីចំពោះគាត់បាទចំពោះគាត់គឺចំពោះលោកនាយកហ្នឹងចំពោះគាត់គឺចំពោះលោកនាយកហើយបាទព្រោះមិនកូនមិញកូនថាម៉េចព្រោះគាត់តែងតែផ្ដល់ដំបូន្មានដល់សិស្សបាទបាទព្រោះគាត់តែងតែផ្ដល់ដំបូន្មានដល់សិស្សដល់សិស្សយ៉ាងម៉េចកូនសិស្សមិនមែនសិស្សតែម្នាក់ទេមិនមែនសិស្សតែថ្នាក់កូនទេគឺសិស្សណាសិស្សគ្រប់គ្នានៅក្នុងសាលារៀនរបស់យើងមែនទេកូនបាទបាទគ្រប់គ្នាបាទគ្រប់គ្នាអញ្ចឹងកូនយើងបានមិនហ៎យើងបានធ្វើគម្រោងតែងសេចក្តីរួចរាល់ហើយរួមគ្នារួចរាល់ហើយអំពីអីគេកូនអំពីលោកនាយកសាលាយើង